ចាសសូមជម្រាបសួរទស្សនិកជនជាទីគោរពចាសសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីនាគនាំសំណាងពីក្រុមហ៊ុនឆ្នោតនាគនាំសំណាង បាទអរគុណច្រើនសនាងសម្រាប់រាត្រីនេះទឹកប្រាក់ jackpot នៅតែ176,000ដុល្លារសហរដ្ឋអាមេរិកទេដែលហៅថាមិនទាន់មានអ្នកទៅរង្វាន់ jackpot ប៉ុន្តែយ៉ាងណាក៏ដោយយើងមានអ្នកត្រូវរង្វាន់2000ដុល្លារដែលគាត់អញ្ជើញមកពីខាងខេត្តស្វាយរៀងអញ្ចឹងសូមគោរពអញ្ជើញមកកាន់វេទិកាផ្ទាល់ ចាសូមជម្រាបបងស្រី ជួយបងអញ្ជើញគណៈបងអរគុណច្រើនបងអ្នកស្វាយរៀងបាន2000សំសំលេះបាទអរគុណឥឡូវនេះសូមគោរពអញ្ជើញតំណាងរបស់ក្រុមហ៊ុនឆ្នោតនាងសំណាងដើម្បីផ្ដល់ជារង្វាន់ជាសែក I would like to invite Mr. Ole please come to the stage ជំរាបសួរអរគុណ ចានេះគឺបងស្រីគាត់ត្រូវកាលពីសប្តាហ៍កាលពីថ្ងៃថ្ងៃពុធណោះ ពុធបាទ ចា អរគុណចា Thank you Mr. Ole ចាចាបងស្រីសូមជើញឡើងមកខាងមុខតិចមកដើម្បីធ្វើការផ្ដល់សំណាងជាបន្តទៅទៀតទៅដល់អតិថិជនរបស់ឆ្នាំនេះក្នុងសំណាងជា បាទអរគុណលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនយើងមានក្របលូតូបាទចំនួន39លេខឥឡូវនេះយើងចាក់ចូលទៅក្នុងប្រអប់បាទពីលេខ1ដល់លេខ10ជាដំបូងបាទ ចាបងស្រីសូមលើកបន្តិចសិនដើម្បីឲ្យបងដល់អតិថិជនចា បាទអរគុណអញ្ចឹងបងជួយដាក់ចាក់ចូលទៅបាទបើខ្លាចចាក់ហេហេបាទ លេខ1ដល់លេខ10ចា បាទជាបន្តទៅដល់ណាបាទបាទជាបន្តគឺលេខ11រហូតដល់លេខ20បងលើកយូរបន្តិចបងតោះបង ចាបងស្រីចាក់ចូលមកចាសំណាងតែបងស្រីមិនមកពីខេត្តស្វាយរៀងណា បាទស្វាយរៀង ស្វាយរៀងនៅតាមផ្លូវយើងដែរ បាទជាបន្តគឺលេខ21ដល់លេខ30 ចា បងជួយចាក់ថ្ងៃនេះបងបែបសសំណាងច្រើនដល់មើលទៅមុខឡើងលូមបាទបាន2000ណោះ ថ្ងៃនេះមានសងទៀតទេបង សង បាទឥឡូវនេះ សងទៀត លេខបាឡុងលេខលើតូចចុងក្រោយពី31ដល់39 ចា អញ្ជើញបងតើលេខបងគោសិន ចាបងស្រីសុំគោបន្តិចសិន បាទតើអញ្ជើញបងគោឲ្យសព ចាបងគោឲ្យខ្លាំងហ្មង ចាអរគុណអរគុណបងហើយសូមអញ្ជើញភ្នាក់ងាររបស់យើងយក ចានេះខ្ញុំសូមពវល់តិចសិនចា ជើញមកបាទ ចាអរគុណច្រើនសូមភ្នាក់ងារចាក់ស្នោចា ស្នោចាបងស្វាយរៀងនៅភូមិណាឃុំណាស្រុកណាបាទ កំពង់ត្រាច កំពង់ត្រាចឃុំ ឃុំកំពង់ត្រាចតស្រុក ស្រុករមាសហែកខេត្តស្វាយរៀង ផ្ទះលេខប៉ុន្មានបងអរគុណតែលេខម៉ានសួរក្រុមនេះក្រុមហើយសួរលេខទូរស័ព្ទដែរបាទអរគុណបងសងសំណាងប្រហែលដែរកាលពីថ្ងៃពុធ អស់50000រៀល 50000ដូរយក2000នេះចុះសម្រាប់ reprint នេះបងសងប្រហែលដែរ ហើយជាខាងណាមទេនេះ អាយ៉ាបាទអត់ដឹងបានន័យថាថ្ងៃនេះគុំយក176,000ដុល្លារសហរដ្ឋអាមេរិកបាទសងយកសងយកអត់ខ្វល់បាទអរគុណច្រើនបងបាន2000ហើយ សូមបងស្រីសូមគោ គោជាលើកទី2បង បងគោឲ្យខ្លាំង បាទមិញក៏គោនៅខាងភ្នំពេញឥឡូវក៏គោនៅខាងយើងស្វាយរៀង ចា ស្វាយរៀងគេល្បីកដៀងអញ្ចឹងបងហ៎ ចា បាទអរគុណ ចាអរគុណច្រើនបងស្រីចាសូមពវល់ចាសូមបងផ្ដល់សំណាងចាចាប់មួយលេខសិន អូប្រើឆ្វេងទៀតអ្នកប្រើឆ្វេងគេថាចំណាំតកញ្ញាបាទលេខជាដំបូងគឺខ្នោះដៃអលៃស្នេហ៍លេខ8 ចាអតិថិជនពីគេដាក់ឆ្នាំមកទៀងលេខ8មកលេខចាតោះឥឡូវបន្តទៀតបងស្រីសូមលេខទៀត បាទអ្នកដែលកំពុងទស្សនាទីនេះមានអចូលលេខ ចូលលេខ 8 ចា បាទចូលមួយមានចូល2 ចាបងកុំមើលធំបងមើលទៅខាងណាក៏បានដែរបងមើលលោកសំណក់ក៏បាន បាទជាបន្តគឺលេខ14បាទ ចា លេខ14 ឥឡូវនេះបន្តទៀតចា2លេខហើយចូល2លេខហើយ អញ្ជើញបង ចាសង្ស័យតែនាងខ្ញុំហ្នឹងមើលទៅ អេខ្ញុំ អូចា បងខ្ញុំឯង ចា នេះយកពីអាហារចាបាទបាទក្របលូតូទី3គឺលេខ25 ចា25ទៀតចា3លេខចេះមានត្រូវឯងចាដាំដល់ទៀតសិនបងស្រីសុំលេខទៀត អីអាយ៉ាលូតចាញ់ហើយយើលូតចាញ់ណាលេខជាបន្តគឺលេខ34បាទ ចារង្វាន់4ខ្ទង់ចាប់ដើមមានហើយចាឥឡូវនេះបន្តទៀតចា សល់2ទៀតណាបងណាសង ចាដល់ សងជួយសងសងជួស្នេហ៍ពិតស្នេហ៍ពិតលេខ27បាទ ចានៅក្នុងកម្មវិធីឆ្នោតអត់មានសងជួបស្នេហ៍ពិតទេសងជួបត្រូវឲ្យឆ្នោត ដល់176,000 ចាបងស្រីសូមលេខចុងក្រោយចា បាទ 176,000ដុល្លារ លេខចុងក្រោយគឺលេខ9បាទ។ ចា អរគុណច្រើនបងស្រី ជូនពរសំណាងល្អ ហើយសង្ឃឹមថាជួបគ្នាម្ដងទៀត។ ចា អរគុណ។ បាទ ក្រុមនឹងជម្រាបលាបងលោកស្រី ប្រិមត្តទូរទស្សនិកជនជាទីមេត្រី សម្រាប់រង្វាន់ jackpot នៅក្នុងរាត្រីនេះ គឺមានលេខ8 លេខ14 លេខ25 34 27 និងលេខ9។ ថ្ងៃនេះយើងមិនទាន់ដឹងថាតើមានអ្នកត្រូវរង្វាន់ jackpot ដែរឬក៏យ៉ាងណា ប៉ុន្តែនៅពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ។